បាទអញ្ញាតគបជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសំលឹកនៅអតិបតតស្រង់បាទខ្លីៗចំនួន2លោកជពិបជួនតាប្រិមិត្តអ្នកស្ដាប់ដែលតបទី1ព្រះសង្ឃមួយអង្គដែលយកកន្ត្រៃចាក់លើនារីរងគ្រោះរងរបួសធ្ងន់ពេលនេះត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានហើយបាទដោយដែលប្រិមិត្តបានដឹងហើយព័ត៌មានដែលមនុស្សស្មានដល់ខ្លួនជាព្រះសង្ឃទៅហើយបែរជាលួចលាក់បាទមានស្នេហាជាមួយនារីម្នាក់រហូតដល់កើតចិត្តប្រច័ណ្ឌបាទទាញកន្ត្រៃបាទចាក់ប្អូនស្រីបណ្ដាលឲ្យរងរបួសឥឡូវត្រូវបានសមត្ថកិច្ចបាទចាប់ខ្លួនហើយផ្សឹកហើយបាទហេតុអីបានជាធ្វើបែបនេះបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ស្រីស្អាត SK លេងមួយក្បាច់នេះដូចដកវិញ្ញាណអ្នកគ្រប់គ្រងបាត់ទៅហើយព្រោះតែលងនឹងសម្រស់ដ៏ស្រឡូនគ្មានតោះរបស់នាងបាទដែលប្រិមិត្តបានទស្សនាក្នុងថតហើយឃើញថាតារាស្រីស្អាតម្នាក់បាទស្លៀកឈុតបែបនេះបាទស្រស់ស្អាតមែនតើធ្វើឲ្យអ្នកគ្រប់គ្រងស្ទើរតែលោះវិញ្ញាណបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅព្រះសង្ឃមួយអង្គដែលយកកន្ត្រៃចាក់ទៅលើនារីរងគ្រោះរងរបួសធ្ងន់ពេលនេះត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានហើយខំខាងស្រីសំបែកព្រះសង្ឃមួយអង្គបានយកកន្ត្រៃចាក់មកលើនារីរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់ត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានហើយប្រុងឆ្លងដែនទៅប្រទេសថៃព្រះសង្ឃមួយអង្គព្រះនាមហ៊ឿនវាសនាព្រះជន្មប្រហែល30ឆ្នាំមានស្រុកកំណើតនៅស្រុកមេសាងខេត្តពេជ្រវែងស្នាក់នៅកន្លែង3វត្តឋានចំណែកឯនារីរងគ្រោះឈ្មោះសេងសេតពណ៌ហៅកែវអាយុ18ឆ្នាំជាសិស្សស្នាក់នៅជាមួយនឹងជីដូនក្នុងបរិវេណវត្តឋានប្រភពព័ត៌មានបានបញ្ជាក់ថាមាននារីម្នាក់វ័យត្រឹមតែ18ឆ្នាំបានទទួលរងរបួសធ្ងន់ស្រោចឈាមពេញខ្លួនត្រឡប់បាត់ស្មារតីបន្ទាប់ពីព្រះសង្ឃមួយអង្គប្រើអំពើហិង្សាយកកន្ត្រៃចាក់ជាច្រើនរួចយកដុំថ្មវាយបន្ថែមហើយរត់គេចខ្លួនបាត់ត្រឹមតែមួយថ្ងៃប៉ុណ្ណោះក្រោយកើតហេតុជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនកាលពីល្ងាចថ្ងៃទី18ខែសីហាឆ្នាំ2024នៅចំណុចច្រកទ្វារព្រំដែនប៉ោយប៉ែតកម្ពុជាថៃស្ថិតនៅភូមិក្បាលស្ពាន1ខុំប៉ោយប៉ែតសង្កាត់អូរជ្រៅក្រុងប៉ោយប៉ែតបន្ទាយមានជ័យលោកតាអាចារ្យវត្តឋានបានឲ្យដឹងថាគាត់លើសំឡេងបន្តាយបន្តគ្នានៅចំណុចក្បាលចែកដីនិងមានសំឡេងមនុស្សស្រីស្រែកឲ្យគេជួយផងគេផងលុះស្របពេលនោះក៏ឡើងមានលើសំឡេងស្ងាត់បាត់មួយសន្ទុះគាត់ក៏ស្ទុះរត់ទៅមើលក៏ស្រាប់តែប្រទះឃើញរីវ័យក្មេងម្នាក់នេះរងរបួសធ្ងន់ដេកក្នុងស្លុកឈាមសភាពខាងក្រោយក្បាលមានស្លាកស្នាមចាក់ទម្លុះជាច្រើននិងផ្នែកខាងមុខមានស្លាកស្នាមក្រោមចង្កាមួយចំនួនទៀតផងដែរនិងផ្នែកខាងមុខមានស្នាមនៅក្រោមចង្កាមួយចំនួនទៀតផងដែរពរដ្ឋបានឲ្យដឹងទៀតថានារីរងគ្រោះរៀងរាល់ថ្ងៃនៅវេលាម៉ោង5កន្លះគឺតែងតែជិះម៉ូតូមួយគ្រឿងម៉ាក Honda Today ពណ៌ក្រហមពាក់ស្លាកលេខសៀមរាប 1AC867 គត់ចេញទៅរៀនជាពរដ្ឋក៏បានលួចបង្ហើបថាសង្ស័យប្រសងមួយអង្គនេះលួចមានស្នេហាជាមួយនារីរងគ្រោះថែមទៀតផងភ្លាមនោះគាត់បានតាក់ទងទៅរថយន្តសង្គ្រោះបន្ទាន់ដឹកនារីរងគ្រោះយកទៅជួយសង្គ្រោះភ្លាមនិងបានបន្តរាយការណ៍ជូនសមត្ថកិច្ចចុះទីតាំងកើតហេតុដើម្បីធ្វើការពិនិត្យបាទប្រិមិត្តនេះគឺតាក់ទងនឹងចាប់ឃាត់ខ្លួនបានហើយព្រះសង្ឃជន់ដៃដល់បាទយីចេះតែមានតែប្តីប្តាចឹងបាទខ្លួនឯងជាព្រះសង្ឃបែរជាជាប់ពាក់ព័ន្ធអាស្រ័យញីបាទឥឡូវនេះអត់រួចខ្លួននោះទេអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតស្រីស្អាត SK លេងមួយក្បាច់នេះដូចដកវិញ្ញាណអ្នកគ្រប់គ្រងទៅបាត់ព្រោះលងនឹងរូបសម្រស់ដ៏ស្រឡូនរបស់នាង
គេពីស្រីស្អាតស្រលូន SK បច្ចុប្បន្នជាតារាស្រីពលកថ្មីបានក្តាប់ប្រជាប្រិយភាពខ្លាំងលើវិស័យសិល្បៈដែលមានទេពកោសល្យទាំងវិស័យសម្ដែងនិងវិស័យចម្រៀងលើពីនេះ SK ក៏តែងឆក់យកការចាប់អារម្មណ៍ពីមហាជនជាមួយនឹងរូបសម្រស់ដ៏ស្រស់ស្អាតស្នាមញញឹមស្រស់ស្អាតភាពក្រមិចក្រមើគួរឲ្យស្រឡាញ់ដែលបានឆក់យកបេះដូងអ្នកទស្សនាជាពិសេសអ្នកគាំទ្របរិបរជាច្រើនឲ្យលងស្រឡាញ់ជាមួយនឹងសម្រស់ដ៏មានមន្តស្នេហ៍របស់នាងជាក់ស្ដែងថ្មីៗនេះរូបជាច្រើនសញ្ញារបស់ស្រីស្អាត SK កំពុងតែឆក់បេះដូងមហាជនមិនតិចណាស់នោះទេដែលឃើញនាងតែងខ្លួនស្លៀកឈុតបញ្ចេញក្បាលពោះលេងស្ទីលថតយ៉ាងតាក់ទាញមើលចរណាក៏ស្អាតតែភ្នែករូបភាពទាំងនេះហើយត្រូវបានមហាជនអ្នកគាំទ្រស្រីស្អាតរូបនេះនាំគ្នាចែករំលែកពេញបណ្ដាញសង្គម Facebook ភ្ជាប់ជាមួយនឹងពាក្យសរសើរមិនដាច់ពីមាត់នៅដងខ្លួនដ៏តាក់ទាញរបស់នាងបាទប្រិមិត្តនេះគឺតើតើនឹងការចាប់អារម្មណ៍ស្ងើចចសើរដល់តារាសម្តែងស្រីម្នាក់ដែលហាសនាម SK ណាឃើញថាលៀកឈុតនេះបាទស្រស់ស្អាតមែនតើអគុណប្រិមិត្តជើងបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ